រាប់រាប់ណាសួស្តីបងប្អូនថ្ងៃហ្នឹងខ្ញុំសូមបង្រៀនចង strap បងប្អូនស្គាល់ស្គាល់ strap ហើយគឺសម្រាប់អ្នកលេងកាច់ដៃ strap ហ្នឹងពេលយើង slip ចេញពីគ្នាគេយកយក strap ចងចឹងចង់ដឹងពីរបៀបចងមើលបងប្អូនគ្នាមកថតថតមើលដៃវិញមុនដំបូងមុនដំបូងចង strap បើលាបដៃទៅណាលាបហ្នឹងអូនពេលចង strap យើងយកអាអាតពួកខាងមុខនេះដាក់ពីលើនេះហ្មងដាក់ពីលើខាងនេះ ដាក់ពីលើហើយប៉ុន្តែបើអាតពួកនឹងនៅខាងដៃគាត់បើនៅខាងដៃគាត់ពេលយើងរុំមកយើងរុំដៃគាត់មុនអត់តរុំដៃយើងណារុំដៃគាត់មុនមកសោករុំមកជុំហើយសោកមករុំដៃយើងវិញសោកហើយបន្ទាប់មកយើងនេះអូនឃើញបន្តិចមកយើងសោកចូលអាប្រឡោះក្រោមនេះកុំសោកពីក្រោមសោកពីក្នុងនេះវិញនេះពីក្នុងនេះវិញ OK យើងសោកពីក្នុងនេះវិញសោកពីក្នុងហើយបានយើងសោកចូលតពួកគេមានតពួកស្រាប់យើងសោកចូលមកសោកពីក្រោមមុនបន្ទាប់មកចាំសោកពីលើដោយសារ strap ខ្ញុំខ្សែខ្លីពេកបន្ទាប់មកយើងរឹតមកធ្វើយើងពេលយើងចងរ៉េយើងរឹតរឹតមកសបាយចង់បានប៉ុណ្ណាក៏បានដែរណានេះហើយគឺគឺជារបៀបចង strap ចឹងសង្ឃឹមថាបងប្អូនអ្នកស្រឡាញ់កាច់ដៃនឹងយកពីរបៀបចង strap OK ចឹងបងកាច់ហត់ណែនប៉េះហ្មង OK បងប្អូនសម្រាប់ការទស្សនាវីដេអូ bye bye.